សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលការបោះឆ្នោតដល់ពមមានគណៈបកប្រឆាំងដល់ធំជាងគេចូលរួមប្រកួតនោះបានបញ្ជាឲ្យមន្ត្រីរបស់ខ្លួនសិក្សាលទ្ធភាពផ្លូវច្បាប់ដើម្បីបង្កើតរបបអាណត្តិថ្មីឲ្យបានឆាប់គឺនៅចុងខែសីហាឬយ៉ាងយូរនៅដើមខែកញ្ញាក្រុមហេតផលដើម្បីឲ្យលោកតន់ទៅចូលរួមប្រជុំអង្គការសហប្រជាជាតិនៅពេលខាងមុខអ្នកវិភាគលើកឡើងថាសម្ដីរបស់លោកហ៊ុនសែនគ្រាន់តែជាការចង់ឈ្នះចង់ចាញ់ទៅថ្នាក់ដឹកនាំគណបកប្រឆាំងដែលបានរិះគន់លោកកន្លងមកតែប៉ុណ្ណោះក៏ប៉ុន្តែវាមិនផ្ដល់ផលប្រយោជន៍អ្វីដល់ប្រទេសជាតិនោះឡើយបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកសេមនិតរាយការណ៍ព័ត៌មាននេះលោកហ៊ុនសែនអះអាងនៅព្រឹកថ្ងៃទី6សីហាថាក្រោយពីបោះឆ្នោតរួចទំនងជាគ្មានបញ្ហាអ្វីស្មុគស្មាញដោយសារគណបកនយោបាយត្រូវប្តឹងតវ៉ាអំពីលទ្ធផលបោះឆ្នោតនោះទេបរោះខ្លាំងខាងរំលោភសិទ្ធិមនុស្សនិងគម្រាមកំហែងរូបនេះក៏បានបញ្ជាឲ្យមន្ត្រីរបស់ខ្លួនសិក្សាផ្លូវច្បាប់ដើម្បីបង្ការរដ្ឋាភិបាលអាណត្តិថ្មីឲ្យបានឆាប់បំផុតលោកអះអាងទៀតថាការបង្ការរដ្ឋាភិបាលអាណត្តិថ្មីនេះដើម្បីឲ្យលោកបានទៅចូលរួមប្រជុំនៅអង្គការសហប្រជាជាតិនៅសហរដ្ឋអាមេរិកនាខែកញ្ញាខាងមុខនេះស្នើសុំព្រះមហាក្សត្រកោះប្រជុំព្រោះយើងត្រូវការតែប្រមាណទេអត់មានស្អីទេអត់មានអីត្រូវញញយកបងហើយខ្ញុំនឹងទៅអង្គការសហជាតិឲ្យណែមើលអ្នកខ្លះថាបន្តិចទៀតគេនឹងចាប់ហ៊ុនសែនដោយតុលាការអង្គក្រឹត្យកម្មអន្តរជាតិខ្ញុំនឹងទៅអឺរ៉ុបក្បែរកន្លែងតុលាការអន្តរជាតិឲ្យចាប់ខ្ញុំតែម្ដងហើយខ្ញុំនឹងទៅអាមេរិកខ្ញុំនឹងទៅអង្គការសហជាតិគឺជាទីកន្លែងទោះបីណែហាមឃាត់យ៉ាងម៉េចក៏ជាទីកន្លែងដែលគេត្រូវទៅខ្ញុំទៅអង្គការសហជាតិលោកហ៊ុនសែនហាងថារដ្ឋាភិបាលអាណត្តិថ្មីនេះមានសមាជិកគណៈរដ្ឋមន្ត្រីប្រមាណ30នាក់ប៉ុណ្ណោះហើយមានឋានៈចាប់ពីរដ្ឋមន្ត្រីដល់នាយករដ្ឋមន្ត្រីចំណែករដ្ឋលេខាធិការនិងអនុរដ្ឋលេខាធិការនៃក្រសួងនីមួយៗនោះมันបានរាប់បញ្ចូលទៅក្នុងគណៈរដ្ឋមន្ត្រីដោយការពីអាណត្តិមុនៗនោះទេហើយមន្ត្រីទាំងនេះនឹងត្រូវតែងតាំងនៅក្រោយពីរៀបចំគណៈរដ្ឋមន្ត្រីថ្មីរួចអ្នកវិភាគនយោបាយនិងជាអតីតទីប្រឹក្សាអនុប្រធានទី1រដ្ឋសភាគណៈបក្សសង្គ្រោះជាតិលោកបណ្ឌិតឡាវមង្ហៃមានប្រសាសន៍ថាលោកហ៊ុនសែនចង់ធ្វើអ្វីបានគ្រប់យ៉ាងមិនមានអ្វីពិបាកនោះទេពីព្រោះអំណាចទាំងអស់ស្ថិតនៅលើដៃរបស់លោកតែម្នាក់គត់ទៅហើយអ្នកដែលរៀបចំការបោះឆ្នោតគេគិតឲ្យស្រេចអត់ទៅហើយបាទគឺគេចង់បានលទ្ធផលអញ្ចឹងហើយគេរៀបចំអញ្ចឹងតែបាទចំណែកអ្នកវិភាគនយោបាយវ័យក្មេងលោកហងវិទូលើកឡើងថាសម្ដីរបស់លោកហ៊ុនសែននេះគ្រាន់តែជាការឌឺដងចង់ឈ្នះចង់ចាញ់ទៅលើមន្ត្រីគណបកប្រឆាំងដែលថ្មីៗនេះបានរិះគន់ថារដ្ឋាភិបាលថ្មីរបស់លោកហ៊ុនសែននឹងរងសម្ពាធពីសហគមន៍អន្តរជាតិដោយសារការបោះឆ្នោតកន្លងមកមិនត្រឹមត្រូវមិនមានយុត្តិធម៌លួចបន្លំស្លឹកឆ្នោតនោះជាដើមអ្នកវិភាគវ័យក្មេងរូបនេះអះអាងទៀតថាការឌឺដងបែបនេះនឹងមិនមានប្រយោជន៍ដល់ប្រទេសជាតិនោះទេហើយម្យ៉ាងទៀតបើលោកហ៊ុនសែនគិតពីប្រយោជន៍ជាតិមែននោះគួរតែងាកទៅរកការចរចាជាមួយនឹងគណបក្សសង្គ្រោះជាតិហើយរួបរวมសាមគ្គីគ្នាដើម្បីអភិវឌ្ឍប្រទេសជាតិឲ្យមានការរីកចម្រើនទៅប្រសើរជាងធ្វើយ៉ាងម៉េចគឺយើងត្រូវតែធ្វើការសម្របសម្រួលជាមួយនឹងអន្តរជាតិដើម្បីកុំឲ្យប្រទេសលោកខាងដៃហើយនឹងសហរដ្ឋអាមេរិកហ្នឹងគេដាក់សន្តិការមកលើកម្ពុជាដែលអាចនាំឲ្យខូចខាតផលប្រយោជន៍ធំសម្រាប់ជាតិហ្នឹងណានឹងគឺជារឿងមួយដែលគាត់ត្រូវតែដោះស្រាយរឿងហ្នឹងសិនយើងជឿជាក់ថាវាអាចធ្វើឲ្យការបង្កើតរដ្ឋាភិបាលថ្មីហ្នឹងវាសំរុំហើយមើលទៅវាសំភ្នែកសំច្រមុះណាក៏មកឲ្យវាមានការរីកគុណកាន់តែច្រើនទៅហើយយើងមិនបានដោះស្រាយបញ្ហាប្រតិកម្មវាធ្លាក់មកលើប្រជាប្រដ្ឋទៅវិញទេបាទក៏ឡោមមកប្រធានចលនាគណៈបក្សសង្គ្រោះជាតិលោកសំរាសីបានប្រៀបប្រដូចលទ្ធផលបោះឆ្នោតកាលពីថ្ងៃទី29កក្កដាដែលមន្ត្រីគណៈបក្សប្រជាជនកម្ពុជាសម្ដែងមោទនភាពថាគណៈបក្សខ្លួនទទួលបានជ័យជំនះភ្លុកទឹកភ្លុកដីនោះថាជាជ័យជំនះដោយសារការលួចបន្លំស្លឹកឆ្នោតនិងបំពោងតួលេខចំនួនអ្នកទៅបោះឆ្នោតព្រោះការបោះឆ្នោតនេះមិនមានអ្នកសង្កេតការឯករាជ្យនោះទេក៏លោកមកអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានអះអាងថាលទ្ធផលបោះឆ្នោតដែលគ្មានគណៈបកប្រជាជនដ៏ធំចូលរួមប្រគល់នោះគឺគណៈបកខ្លួនទទួលបានអាសនៈចំនួន125អាសនៈប៉ុន្តែថ្មីៗនេះក្រមប្រទេសប្រជាធិបតេយ្យលោកខាងលិចរួមមានសហរដ្ឋអាមេរិកសហភាពអឺរ៉ុបកាណាដាអូស្ត្រាលីអង់គ្លេសបារាំងអាល្លឺម៉ង់និងជប៉ុនជាដើមបានចេញសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់សម្ដែងការខកចិត្តនិងមិនទទួលស្គាល់ការបោះឆ្នោតនេះដោយសាររបបលោកហ៊ុនសែនបានបង្កើតព្រឹត្តិការណ៍ជាច្រើនដែលបំផ្លាញដល់ដំណើរការលទ្ធិប្រជាធិបតេយ្យនៅមុនការបោះឆ្នោតមកដល់ហេតុការណ៍ទាំងនោះរួមមានការរំលាយគណៈបក្សសង្គ្រោះជាតិ
និងហាម5ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិចំនួន118នាក់មិនឲ្យធ្វើសកម្មភាពនយោបាយរយៈពេល5ឆ្នាំការចាប់ខ្លួនលោកកឹមសុខាដាក់ពន្ធនាគារជិត1ឆ្នាំដោយគ្មានការកាត់ទោសការធ្វើទុកបុកម្នេញលើក្រុមអង្គការសង្គមស៊ីវិលនិងការវាយបង្ក្រាបឥតឈប់ឈរទៅលើសារព័ត៌មានឯករាជ្យជាដើមខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបានលោកនាយកទីមេត្រីតាក់ទងទៅនឹងការអនុគ្រោះពន្ធដល់កម្ពុជាវិញកថាប្រធានសហភាពការងារកម្ពុជានៅតែព្រួយបារម្ភអំពីស្ថានភាពសិទ្ធិមនុស្សដែលអាចប៉ះពាល់ដល់ការអនុគ្រោះពន្ធក្រោយការបោះឆ្នោតដរងការតកល់ទោសជំទឹះពីសហគមន៍អន្តរជាតិពិសេសគឺប្រទេសជាដៃគូពាណិជ្ជកម្មធំធំរបស់កម្ពុជាក៏ប៉ុន្តែរបបលហ៊ុនសែនវិញហាក់មិនខ្វល់ទៅនឹងការព្រួយបារម្ភទាំងនេះឡើយបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកមុនរ៉េតរាយការណ៍ផ្ទាល់ពីស្ថានភាពផ្សាររបស់យើងបាទសូមជញ្ជួយបាទបាទសូមអរគុណលោកទៀនសាការីយ៉ាប្រធានសហព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាហៅកាត់ថាស៊ីខៅឌូលោកអាត់ធុនដែលជាសម្ព័ន្ធសហជីពឯករាជ្យនៅតែចាត់ទុកថាការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឲ្យបានត្រឹមត្រូវគឺជាលក្ខខណ្ឌចាំបាច់នៅក្នុងការទទួលបានការអនុគ្រោះពន្ធបន្តទៅទៀតសហគមន៍អឺរ៉ុបគឺគាត់បានចុះកិច្ចព្រមព្រៀងជាមួយនឹងរដ្ឋាភិបាលកម្ពុជាគឺការផ្ដល់អនុគ្រោះពន្ធ EVA តាមរយៈកិច្ចព្រមព្រៀងពាណិជ្ជកម្មហ្នឹងគឺក្នុងគោលបំណងដើម្បីឲ្យខាងរដ្ឋាភិបាលធានាទៅលើការគោរពសិទ្ធិកម្មករការគោរពសិទ្ធិមនុស្សនិងលក្ខខណ្ឌការងារហ្នឹងហើយកន្លងមកគឺសហគមន៍អឺរ៉ុបបានជួបយើងឬក៏ជួបអ្នកដែលពាក់ព័ន្ធភាគច្រើនគឺគេសួរពាក់ព័ន្ធនឹងការគោរពសិទ្ធិមនុស្សសិទ្ធិកម្មករហ្នឹងយ៉ាងម៉េចហើយគេស្នើឲ្យមានការកែតម្រូវដូចជាឲ្យមានការផ្ដល់សេរីភាពនៃការបញ្ចេញមតិឬក៏ឲ្យសហជីពមានសិទ្ធិតំណាងកម្មករក្នុងការដោះស្រាយវិវាទអីចឹងជាដើមការលើកឡើងបែបនេះគឺនៅក្រោយពីសហព័ន្ធសហជីពជាតិដែលដឹកនាំដោយលោកហ្វាសាលីដែលគេមើលឃើញថាមានទំនោរទៅខាងថកែរោងចក្រនិងរបបលោកហ៊ុនសែនចេញសេចក្តីថ្លែងការណ៍នៅថ្ងៃទី6ខែសីហានេះយកទួលលេខនៃការចេញទៅបោះឆ្នោតរបស់ពលរដ្ឋខ្មែរក្នុងស្ថានភាពដែលគ្មានគូប្រកួតពិតប្រាកដនេះជាថ្នូរទៅនឹងការដាក់ទណ្ឌកម្មរបស់សហគមន៍អន្តរជាតិជាថ្នូរសំទោសជាថ្នូរទៅនឹងការមិនដាក់ទណ្ឌកម្មរបស់សហគមន៍អន្តរជាតិលោកហ្វាសាលីអំពាវនាវដល់សហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកឲ្យពិចារណាឡើងវិញមុននឹងបញ្ឈប់ការអនុគ្រោះពន្ធដល់កម្ពុជាដោយលោកអះអាងថាការកាត់សម្គាល់របស់ក្រមការងារដែលចុះអង្កេតតាមរោងចក្រសហគ្រាសបង្ហាញថាកម្មករនិយោជិតប្រមាណ 95% បានចេញទៅបោះឆ្នោតលោកហ្វាសាលីចាត់ទុកការចេញទៅបោះឆ្នោតដែលលោកហៅថាច្រើនកុះកស្ទើរតែស្មានមិនដល់គឺបញ្ជាក់ថាមានសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាទោះជាលោកហ្វាសាលីក៏ដូចជាកោចោបនឹងបកកាន់អំណាចអះអាងថាមានមនុស្សច្រើនទៅបោះឆ្នោតកាលពីថ្ងៃទី29ខែកក្កដាយ៉ាងណាក្តីក៏គ្មានប្រភពឯករាជ្យណាមួយអាចបញ្ជាក់បានថាចំនួនអ្នកបោះឆ្នោតពិតប្រាកដនោះមានប៉ុន្មាននោះឡើយដោយសារតែគ្មានស្ថាប័នសង្កេតការឯករាជ្យផ្ទុយទៅវិញអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ដែលមានមន្ត្រីរបស់ខ្លួនទៅតាមដានព័ត៌មានផ្ទាល់នៅឯកម្ពុជាសង្កេតឃើញស្ថានភាពស្ងប់ស្ងាត់នៅតាមការិយាល័យបោះឆ្នោតជាច្រើននៅភ្នំពេញនិងគ្មានឃើញមនុស្សឈរតម្រង់ជួរច្រើននោះឡើយអង្គការអន្តរជាតិនេះក៏បង្ហាញពីការសង្ស័យនៃចំនួនអ្នកចេញទៅបោះឆ្នោតដែលអាចត្រូវបានគេបំផោងស្របពេលដែលគ្មានស្ថាប័នឯករាជ្យបញ្ជាក់អំពីចំនួនពិតប្រាកដនៃអ្នកចេញទៅបោះឆ្នោតនេះក៏ការគម្រាមកំហែងបង្ខិតបង្ខំនិងសម្លុតបំភ័យអ្នកបោះឆ្នោតនៅមុនការបោះឆ្នោតបានកើតមានឡើងគ្រប់រូបភាពក្តីកង្វល់អំពីការកាត់ប្រាក់ខែឬបញ្ឈប់ពីការងារបើកម្មករមិនបង្ហាញម្រាមដៃដែលមានចលក់ទឹកថ្នាំក្រោយការបោះឆ្នោតបានក្លាយទៅជាប្រធានបទពិភាក្សាជាបន្តបន្ទាប់នៅក្នុងកិច្ចប្រជុំជាច្រើនរបស់សហជីពលោកស្រីយ៉ាងសុភ័ណ្ឌប្រធានសហព័ន្ធសហជីពកម្ពុជាបញ្ជាក់ដោយលោកអាត់ធុនដែរថាបញ្ហានេះគឺជាកង្វល់ខ្លាំងរបស់កម្មករពីមុនការបោះឆ្នោតយើងឃើញថាមានពាក្យសម្ដីមួយចំនួនដែលអ្នកគ្រប់គ្រងក្រុមហ៊ុនក៏បាននិយាយទៅកាន់កម្មករប៉ុន្តែមិនទាំងអស់ត្រង់ចាក់ទេដែលបានលើកឡើងមកថាកម្មករទាំងអស់នេះត្រូវទៅចូលរួមនៅក្នុងការបោះឆ្នោតហើយត្រឡប់មកវិញត្រូវភ្ជាប់មកជាមួយនឹងនាមចំនួនដៃណាយើងឃើញថាមានបងប្អូនមួយចំនួនដែលជាសមាជិកសមាជិការបស់យើងបានលើកឡើងមកកាន់ខ្ញុំអីចឹងលោកស្រីយ៉ាងសុភ័ណ្ឌប្រាប់អាស៊ីសេរីតាមទូរស័ព្ទនៅថ្ងៃទី6ខែសីហានេះដោយបញ្ជាក់បន្ថែមថាលោកស្រីក៏បានជួបប្រជុំជាមួយនឹងតំណាងកម្មករអំពីការបោះឆ្នោតនេះហើយក៏រកឃើញថាកម្មករពិតជាមានការព្រួយបារម្ភពិតមែនទើបកម្មករខ្លះសុកចិត្តចេញទៅបោះឆ្នោតដើម្បីគ្រាន់តែជ្រលក់ម្រាមដៃតែប៉ុណ្ណោះ
ព្រឹកមិញខ្ញុំមានការប្រជុំមួយជាមួយនឹងថ្នាក់អង្គនាំសហជីពតាមមូលដ្ឋានរបស់ខ្ញុំណាប៉ុន្តែពួកគាត់ក៏បានលើកចំណុចទាក់ទងនឹងរឿងការបោះឆ្នោតហ្នឹងនិយាយមកកាន់ខ្ញុំដែរហើយគាត់ថាបងប្អូនកម្មករយើងមួយចំនួនក៏ទៅចូលរួមក្នុងការបោះឆ្នោតហើយមានមួយចំនួនទៀតក៏មិនបានទៅចូលរួមក្នុងការបោះឆ្នោតដែរប៉ុន្តែពួកគាត់បានសាកសួរទៅបងប្អូនកម្មករបងប្អូនកម្មករយើងបាននិយាយមកកាន់ពួកគាត់ថាគាត់ទៅចូលរួមក្នុងការបោះឆ្នោតដោយសារតែទី1វាអាចថាគាត់គាត់នៅតែជាទីទៅជាលក់រៀងដៃគាត់អីចឹងណាព្រោះបងប្អូនមួយចំនួននិយាយចំទៅគាត់នៅមានអារម្មណ៍នៅក្នុងការភ័យខ្លាចមួយចំនួនអីចឹងជាដើមខ្លះទៀតក៏មិនបានទៅចូលរួមក្នុងការបោះឆ្នោតដែរដោយសារគាត់មានការយល់ឃើញថាគាត់អត់មានគណៈបកណាដែលគាត់អាចមានទំនុកចិត្តទៅលើគណៈបកណាមួយអីចឹងណាជំវិញនឹងការចេញទៅបោះឆ្នោតដល់ជំរងចង្រានឹងគ្មានវត្តមានគណៈបកប្រឆាំងដ៏ធំជាងគេនេះដែរលោកអាត់ធុនយល់ថាចំនួនអ្នកចេញទៅបោះឆ្នោតច្រើនឬតិចប៉ុណ្ណានោះមិនមែនជារឿងសំខាន់នៅក្នុងការសម្រេចចិត្តរបស់សហគមន៍អន្តរជាតិនោះឡើយព្រោះសហគមន៍អន្តរជាតិបានបញ្ជាក់យ៉ាងច្បាស់លាស់រួចទៅហើយថាពួកគេចង់ឲ្យកម្ពុជាគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឲ្យបានខ្ជាប់ខ្ជួននិងត្រូវរៀបចំការបោះឆ្នោតមួយឲ្យមានសេរីភាពត្រឹមត្រូវយុត្តិធម៌ដែលឆ្លុះបញ្ចាំងឆន្ទៈពិតប្រាកដរបស់រាជម្ចាស់ឆ្នោតតាមប្រព័ន្ធការបោះឆ្នោតនេះគឺជាទូទៅខ្ញុំដូចជាមិនឃើញថាវាមានប្រព័ន្ធអីច្រើននឹងការសម្រេចចិត្តទេព្រោះអ្វីៗដែលអាគមបានលើកឡើងគឺដូចជាមានការសម្រេចចិត្តហ្នឹងគឺដូចជាប្រព័ន្ធទៅលើតាការងារដែលគេបានលើកពីមុនហ្នឹងហើយលទ្ធផលយ៉ាងម៉េចពីក្រោយនេះហ្នឹងខ្ញុំគិតថាហ្នឹងវាជារឿងថ្មីបន្ថែមទៀតបាទរឿងថ្មីបន្ថែមទៀតយ៉ាងណានោះមន្ត្រីនាំពាក្យរបបចាំផ្ទះរបស់លោកហ៊ុនសែនមិនខ្វល់ខ្វាយរឿងនេះទេលោកផៃស៊ីផានអះអាងថាប្រទេសកម្ពុជាគោរពសិទ្ធិមនុស្សគោរពគោលការណ៍ប្រជាធិបតេយ្យនិងនីតិរដ្ឋតាមអ្វីដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជាលោកផៃស៊ីផានបន្ថែមថាប្រជាធិបតេយ្យនៅកម្ពុជាគឺស្របតាមបរិបទនៃប្រទេសកម្ពុជាដែលលោកអះអាងថាស្របតាមឆន្ទៈពលរដ្ឋខ្មែរដោយមិនចំណុះទៅលើអ្វីដែលប្រទេសដទៃចង់បាននោះឡើយភ្លាមៗក្រោយការបោះឆ្នោតនៅកម្ពុជាសហគមន៍អន្តរជាតិចេញសេចក្តីថ្លែងការណ៍ថ្កោលទោសមិនទទួលស្គាល់និងសម្ដែងការខកចិត្តជំទាស់ក្នុងនោះក៏មានសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកផងដែរដែលជាទីផ្សារធំជាងគេសម្រាប់ផលិតផលអនុគ្រោះពន្ធពីកម្ពុជាសហគមន៍អន្តរជាតិចាត់ទុកការបោះឆ្នោតនេះគ្មានសេរីត្រឹមត្រូវឬគ្មានយុត្តិធម៌និងមិនឆ្លោះបញ្ចាំងពីឆន្ទៈរាជពិតប្រាកដនោះឡើយប្រទេសទាំងនេះក៏បានអំពាវនាវសារជាថ្មីឲ្យរបបលោកហ៊ុនសែនស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញបើមិនចង់រងទណ្ឌកម្មដោយការដកអនុគ្រោះពន្ធនេះជាដើមខ្ញុំបាទអាស៊ីសេរីរាជធានីរដ្ឋធានីវ៉ាស៊ីនតោនបាទសូមអរគុណច្រើនលោកមូនរ៉េតបាទបាទលោកនាយទីមេត្រីនៅទន្ទឹមនឹងខាងសហជីពកំពុងតែប្រួយបារម្ភអំពីការដាក់ទណ្ឌកម្មការដកអការនគរពន្ធពីអាមេរិកពីសហគមន៍អឺរ៉ុបនោះលោកហ៊ុនសែននៅថ្ងៃនេះហាក់បីដូចជាមិនខ្វល់អំពីការប្រួយបារម្ភអ្វីទាំងអស់ហើយប្រកាសបដិញ្ញាចិត្តថាការបង្កើតរបបថ្មីរបស់លោកនៅតែចំពោះជំហានទៅមុខអាចថានឹងបង្កើតនៅខែចុងខែសីហាឬក៏នៅដើមខែកញ្ញាខាងមុខបាទតាកតងទៅនឹងបញ្ហានេះដែរយើងបានភ្ជាប់អ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយនិងខាងដំណាក់ដំណរអន្តរជាតិថាតើការបង្កើតរបបថ្មីនេះនឹងមិនមានផលប៉ះពាល់ដូចដែលលោកហ៊ុនសែនអះអាងដែរទេបាទឥឡូវខ្ញុំសូមជួបលោកអែមសវណ្ណរាដែលយើងបានភ្ជាប់លោកហើយសូមជម្រាបសួរលោកអែមសវណ្ណរាបាទបាទជម្រាបសួរបាទបាទលោកអែមសមត្ថសវណ្ណរាប្រហែលជាលោកបានដឹងហើយនៅព្រឹកមិញនេះលោកហ៊ុនសែនបានប្រកាសជាថ្មីម្ដងទៀតអំពីផែនការបង្កើតរដ្ឋាភិបាលថ្មីហើយលោកថែមទាំងអះអាងថាទោះបីជាមានប្រទេសលោកសេរីកំពុងតែតល់ទោសមិនទទួលស្គាល់ការបោះឆ្នោតនេះយ៉ាងណាក៏ដោយក៏ប៉ុន្តែរហូតមកទល់ពេលនេះគឺមិនទាន់មានទូតណាមួយដកចេញពីកម្ពុជាទេបើសិនជានៅពេលខាងមុខការបង្កើតរដ្ឋាភិបាលថ្មីនេះបានបង្កើតឡើងតើពិតជាមិនប៉ះពាល់ដោយលោកអះអាងដែរទេបាទសូមចេញមកការបង្កើតរដ្ឋាភិបាលថ្មីវាអត់មានការដកទូតអីគ្នាទេជាទូទៅយើងគិតអំពីនិរន្តរភាពការងាររដ្ឋាភិបាលបច្ចុប្បន្នក្នុងមួយឆ្នាំរដ្ឋាភិបាលកម្ពុជាកម្ចីបរទេសប្រហែល1000លានដុល្លារដើម្បីគ្រប់ទិសទីការចំណាយប្រចាំឆ្នាំហើយបើសិនបើក្នុងការបង្កើតរដ្ឋាភិបាលថ្មីតើយើងអាចកម្ចីលុយបរទេស CG វិញប្រទេសក្រមពីគ្រូរៀបបលនឹងតាមស្មារតីនៃកិច្ចព្រមព្រៀងរបស់ប៉ារីសហ្នឹងបានជាទីអត់ប្រសិនបើយើងខ្ចីអត់បានបានន័យថានិរន្តរការងាររបស់រដ្ឋាភិបាលអាច
ត្រូវការរកបញ្ចប់ថាវិការផ្សេងនេះគឺជាបញ្ហាចោតដែលថាយើងបានប៉ះយើងមិនដឹងថារដ្ឋាភិបាលមានខ្ទង់ថាវិការផ្សេងដែលអាចជំនួសទៅលើកម្ចីក្រមប្រទេស CG នេះមិនដែរពីគ្រូយបល់បើយើងគិតប្រទេសពីគ្រូយបល់ជាច្រើនមានក្រុមនោះក៏មានជប៉ុនមានសហគមន៍បរិបហើយនិងសហរដ្ឋអាមេរិកដែរដែលជួយផ្ដល់កម្ចីអញ្ចឹងបើសិនបើប្រទេសដែលចេញមុខគេហៅថាមិនគ្រប់គ្រងទៅលើរដ្ឋាភិបាលថ្មីឬហៅថាការរៀបចំការបោះឆ្នោតថ្ងៃ29កក្កដាឆ្នាំ2018នេះគឺយើងសង្កេតឃើញមានបណ្ដាប្រទេសមួយចំនួននៅអឺរ៉ុបហើយនិងប្រទេសអាមេរិកហើយនិងប្រទេសជប៉ុនក៏មិនគ្រប់គ្រងដែរដូច្នេះខ្ញុំគិតថាបញ្ហានេះអាចជាកត្តាប្រឈមទៅក្នុងការប៉ះពាល់ទៅលើកម្ចីសម្រាប់មួយក្រុមលើនិរន្តរភាពការងាររដ្ឋាភិបាលនេះជាកត្តាទី1កត្តាមួយទៀតវាពាក់ព័ន្ធទៅនឹងកត្តានៃទីផ្សារកម្ពុជាដែលពឹងផ្អែកទៅលើទីផ្សាររបស់សហគមន៍អឺរ៉ុបហើយនិងសហរដ្ឋអាមេរិកនោះជាបញ្ហាចោទរបស់រដ្ឋាភិបាលកម្ពុជាដែរអញ្ចឹងប្រសិនបើរដ្ឋាភិបាលសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបមិនគ្រប់គ្រងទេកត្តានាំចេញផលិតផលកម្ពុជាទៅទីផ្សារទាំងពីរនេះវាអាចប៉ះពាល់ហើយទីផ្សារជប៉ុនក៏យើងនាំទៅប្រហែល 7-10% ដែរអញ្ចឹងក៏វាប៉ះពាល់ដែរបើសិនជាប៉ះពាល់កង្វះ1000ដុល្លារ1000លានដុល្លារក្នុងមួយឆ្នាំវាលែងខ្វះប៉ុណ្្នឹងហើយវាអាចខ្វះច្រើនទៀតដែរដោយសារតែយើងមិនអាចយកពន្ធឬកម្រៃបានឬក៏ចំណូលបានផ្សេងៗបាទបាទដោយលោកមានប្រសាសន៍មកអញ្ចឹងគឺថាជាចុងក្រោយឃើញថាប្រទេសជប៉ុនដែលជាប្រទេសគាំទ្រទៅលើការបោះឆ្នោតនៅកម្ពុជាតាំងពីដើមមកផ្ដល់សម្ភារៈហើយទាំងថាវិការផងលើការទ្រទ្រង់នៃការបោះឆ្នោតហើយការពេលថ្មីថ្មីនេះជប៉ុនបានប្រកាសជំហរមិនទទួលស្គាល់ការបោះឆ្នោតដូចគ្នាហើយអ្វីដែលជាកត្តាសំខាន់ចម្បងមួយនេះគឺថាកម្ពុជាគឺពឹងផ្អែកសំខាន់លើការអភិវឌ្ឍប្រទេសមិនអាចរស់ដោយខ្លួនឯងទេគឺមកទល់ពេលនេះគឺជាពាក់បរទេសបំណុលបរទេសហ្នឹងជាង4000លានដុល្លារទៅហើយជាង4000លានដុល្លារបាទហើយបញ្ហាក្រៅពីប៉ះពាល់ទៅលើកម្ចីហើយនឹងទីផ្សាររបស់អឺរ៉ុបនេះអឺរ៉ុបក៏បានព្រមានដែរថាគេនឹងដកការអនុគ្រោះពន្ធបើសិនជារបបនេះមិនកែប្រែទេយើងមើលមួយជ្រុងទៀតអំពីក្រៅពីកម្ចីតើតំណែងតំណងការទូតរវាងប្រទេសនិងប្រទេសទៅមុខទៀតតើនឹងប៉ះពាល់កម្រិតណាហើយបើសិនជាក្នុងករណីដកទូតនោះស្ថិតនៅក្នុងស្ថានភាពបែបណាទៅលោកបាទខ្ញុំគិតថាជំនការហ្នឹងវាមានពីរដំណាក់កាលផ្សេងគ្នាប្រសិនបើនៅក្នុងដំណាក់កាលនៃការសហគមន៍អឺរ៉ុបហើយនិងសហរដ្ឋអាមេរិកទាមទារឲ្យកម្ពុជាគ្រប់គោលការណ៍ប្រជាធិបតេយ្យនិងគោលការណ៍គ្រប់ជំនួសតាមគេហៅថាស្តង់ដារដែលសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកចង់បានខ្ញុំគិតថាគេនឹងមានចំណាត់ការច្រើនខ្ញុំគិតថារឿងដកគម្រោងពាណិជ្ជកម្មសេរី EBA Everything Arm ហ្នឹងបាទខ្ញុំគិតថាគេមិនទាន់ដកភ្លាមទេអានឹងជាជឿទឹកជាទូទៅគឺមានវិធានការច្រើនគេអាចមុននឹងឈានដល់ដកអត្រានគ្រោះពន្ធហ្នឹងខ្ញុំគិតថាមានចំណាត់ការមួយចំនួនឬក៏ពីរចំនួនទៀតអាចដូចជាករណីនៃការបង្កទ្រព្យសម្បត្តិតាមមិនអនុញ្ញាតឲ្យឆ្នាក់ដឹកនាំឬក៏មានដឹកនាំនៅក្នុងជួររដ្ឋាភិបាលចូលទឹកដីគេឬក៏គេហៅថារ៉ូស៊ីក្រុមហ៊ុនបលបលគេបោះគេនឹងរ៉ូស៊ីជាមួយកម្ពុជានេះជាចំណាត់ការផ្សេងផ្សេងដែលអាចដាក់មុននឹងគេដកគម្រោងរីកកម្មសេរីហើយគម្រោងនេះក្នុងខែ9អីបានរកគេប្រជុំអនុម័តហើយនឹងសហរដ្ឋអាមេរិកក៏មានវិធានការនៅពេលត្រឹមជាអាមេរិកនេះដែរនឹងខែ9ជួកងវិញប្រជុំនឹងក៏ជាយន្តការមួយដែលពាក់ព័ន្ធទៅនឹងការអនុម័តច្បាប់លេខ754នឹងដើម្បីដាក់ពាក់ព័ន្ធទៅនឹងមន្ត្រីរដ្ឋាភិបាលកម្ពុជាដែលធ្វើប៉ះពាល់លទ្ធិជាតិសាសន៍ហើយនឹងជំនួសហើយដែលករណីនេះចាប់ដំណើរពីកម្ពុជាទៅទៀតអញ្ចឹងក្នុងក្នុងរង្វង់ខែ9នឹងរដ្ឋាភិបាលកម្ពុជាក៏កាត់ឡើងហើយដែរដែលខ្ញុំស្មានព្រោះថ្ងៃ15នេះប្រកាសផលិតផលហើយចុងខែនេះអាចស្ទីអីចូលស្បត់ចូលអីទៅជាស្ទីស្របច្បាប់មានអភ័យឯងចិត្តហើយប្រកាសរដ្ឋាភិបាលបាននៅចុងខែចុងខែ8នេះឬក៏ដើមខែ9ហ្នឹងអញ្ចឹងវាស្របនៅក្នុងចរន្តបរិបទកម្ពុជានិងបរិបទពិភពលោកដែលត្រូវការសម្រេចនៅក្នុងខែ9ហ្នឹងចុងឆ្នាំនេះបាទបាទដោយលោកមានប្រសាសន៍ចឹងគឺថាការមុននឹងឈានដល់ការដកអាការៈគ្រោះពន្ធនឹងស្រងគឺថាប្រទេសទាំងនោះដាក់អតនកម្មជាមុនសិនប៉ុន្តែយើងឃើញថាកន្លងមកគឺបានដាក់អតនកម្មជាបណ្ដាបណ្ដាហើយដូចជាអាមេរិកជាដើមគឺបានដាក់ទៅលើមន្ត្រីកម្ពុជារបស់កម្ពុជាទៅហើយដែលមានដំណាក់នងចិត្តស្និទ្ធជាមួយលោកហ៊ុនសែនជាដើមបញ្ហាចម្បងមួយទៀតបើសិនជាក្នុងករណីឈានទៅដល់
ការដកការអនុគ្រោះពន្ធឬក៏ការហុំព័ទ្ធសេដ្ឋកិច្ចថែមទៀតពីប្រទេសដែលប្រកាន់របបប្រជាធិបតេយ្យយើងមើលគំរូជាក់ស្ដែងនៅភូមាដែលបរោះខ្លាំងធិនសេនដែលជាមេដឹកនាំយោធាហ្នឹងចង់បញ្ចប់ក៏មិនអាចរស់នៅបានយូរពឹងផ្អែកលើការដឹកនាំបានយូរទេក៏ងាកមកឲ្យមានការរៀបចំការបោះឆ្នោតតាមបែបសេរីប្រជាធិបតេយ្យវិញដែរចំពោះកម្ពុជាវិញបើឈានដល់ដំណាក់កាលនឹងតើនឹងប៉ះពាល់អ្វីខ្លាំងជាងគេក្រៅពីប៉ះពាល់ទៅលើប្រព័ន្ធដឹកនាំរដ្ឋនោះបាទខ្ញុំបញ្ជាក់មួយដែរនៅពេលដែលយន្តការនៃការដាក់អាហ្នឹងគេមិនទាន់គេទាន់ដាក់ភ្លាមទេឧទាហរណ៍ទូតអីក៏គេមិនទាន់ដកនៅតែចរន្តនិរន្តរភាពសម្ញាក់ដំណងជាប្រក្រតីធម្មតាទាំងទីនៅក្នុងដំណាក់កាលដំបូងបាទនៅក្នុងករណីនេះពេលដែលគេដាក់ទណ្ឌកម្មគេហៅថាដាក់ទណ្ឌកម្មប្រចាំឬក៏ទណ្ឌកម្មនៃការទូតខ្ញុំគិតថានឹងមានការដកទូតដកអីរៀងខ្លួនចេញពីកម្ពុជាឬក៏កម្ពុជាត្រូវបានគេឲ្យទូតទៀតនឹងត្រឡប់មកវិញឬក៏ហៅថាមួយថាមិនដេញអាហ្នឹងគឺជាករណីមួយគុណគោឲ្យខ្ញុំគិតថាព្រឹត្តិការណ៍ហ្នឹងវានឹងមិនវិលមករកកម្ពុជាវិញទេខ្ញុំគិតថាយ៉ាងចុះក៏ប៉ុន្តែបើសិនបើបញ្ហានឹងវាកើតឡើងនោះបញ្ហានឹងអាចគុណគោសម្រាប់ការពិវត្តកម្ពុជានិងសេដ្ឋកិច្ចកម្ពុជាខាងក្រៅណាពីព្រោះកម្ពុជាសប្តាហ៍ថ្ងៃយើងពឹងទៅលើទីផ្សារនាំចេញទៅទីផ្សារអឺរ៉ុបយើងនាំជាង 40% ហើយទៅទីផ្សារអាមេរិកជាង 20% ទីផ្សារជប៉ុន 7-10% អញ្ចឹងវាច្រើននៅក្នុងគម្រោងនេះវាលើសចូល 70-60-70% អញ្ចឹងកម្ពុជាមិនអាចជំនួសតម្លៃទំនិញបវ៉ែទៅទីផ្សារចិនឬក៏រុស្ស៊ីឬក៏ប្រទេសផ្សេងៗបានទេខ្ញុំគិតថានឹងក្របខ័ណ្ឌអាស៊ានក៏កម្ពុជាពិបាកប្រកួតប្រជែងដែរអញ្ចឹងកម្ពុជាអាចមានវិបត្តិថាមានវិបត្តិបញ្ហាផលិតផលវាយនភ័ណ្ឌដែលមានកម្លាំងពលកម្មធ្វើនេះមានកម្មកោកម្មការនីប្រហែលជា700,000អ្នកនេះវាអាចប៉ះពាល់ហើយ700,000អ្នកនេះ 90% ជាស្ត្រីទៀតហើយនៅក្នុងនោះខ្ញុំគិតថាគាត់មិនវល់ត្រឡប់ទៅស្រុកទៀតវិញទេស្រុកកំណើតទេហើយបើវល់ទៅ 90% ទេហើយបើប្រទេសជិតខាងដូចថៃឬក៏ប្រទេសផ្សេងស្រូបកម្លាំងពលកម្មនេះដូចវាឆ្អែតហើយស្រូបលែងបានហើយខ្ញុំគិតថាចរន្តនេះជាចរន្តសល់នៅក្នុងសង្គមមួយដែលចោតជាបញ្ហាដែលរដ្ឋាភិបាលត្រូវប្រឈមមុខដោះស្រាយនៅថ្ងៃអនាគតប្រសិនបើវាកើតឡើងបញ្ហាមួយទៀតអ្នកដែលរស់ស៊ីពាក់ព័ន្ធទៅនឹងវិស័យវិញ្ញាភ័ណ្ឌនៃកម្មករដែលរស់ចំណូលបានក្នុង700,000អ្នកនេះយើងអាចថាកម300,000ឬយើងអាចថាគុណ2ចុះចឹងវានៅក្នុងនោះយើងគិតថាម្នាក់ចំនួន300,000បើយើងគិតបូក700,000វាមិនលៀនអ្នកហើយហើយបើសិនគិតចំនួនមួយឈុំប្រចាំខែថា200ក៏វា200លៀនមួយខែដែរអញ្ចឹងមួយឆ្នាំវា2,400លៀនតែមិនជាកត្តាតិចទេវាច្រើនបើសិនកត្តានេះជាហានិភ័យមួយទៀតសម្រាប់ប្រជុំក្នុងការដោះស្រាយបញ្ហាសង្គមច្រើនដែរអញ្ចឹងបើសិនបើរដ្ឋាភិបាលមិនរកវិធីសាស្ត្រសម្រាប់ផ្លាស់ប្ដូរឬក៏ចរចាឲ្យជាមួយសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកឲ្យត្រូវនឹងនិន្នាការដែលគេចង់បានទេខ្ញុំគិតថាជាបញ្ហាប្រឈមសម្រាប់ប្រទេសកម្ពុជានៅថ្ងៃខាងមុខបាទបាទដោយលោកមានប្រសាសន៍ថាបញ្ហាប្រឈមខ្លាំងគឺទៅលើវិស័យវិជ្ជាភ័ណ្ឌគឺក្រុមកម្មករយើងឃើញថាលោកហ៊ុនសែនតាំងពីមុនពេលបោះឆ្នោតនិងក្រោយពេលបោះឆ្នោតភ្លាមលោកហាក់បីដូចជាកំពុងតែយកចិត្តកម្មករដែរតើអាចថាលោកព្រួយបារម្ភអំពីចលនាណាមួយដែលកើតចេញពីកម្មករហើយធ្វើបាតកម្មប្រឆាំងរបបរបស់លោកទេមើលទៅចំណុចហ្នឹងបាទខ្ញុំគិតថាយន្តការនេះវាអាចកើតឡើងប្រសិនបើសហគមន៍អឺរ៉ុបគេដកអត្រាគ្រប់គឺវិនិយោគិនចិនជាច្រើនគឺរត់ចេញពីកម្ពុជាហើយហើយឆ្នេះកម្មករទាំងអស់វាអត់មានដែលគេហៅថាការងារធ្វើអត់មានប្រាក់ចំណូលនិយាយទៅកម្មករកាណាខ្វះស៊ីគាត់នៅមិនស្ងៀមទេចរន្តនេះបើសិនតែមានចរន្តយោបាយបកកាសដឹកនាំកម្លាំងសង្គមឬក៏កងកម្លាំងប្រដាប់អាវុធកម្ពុជាមិនអាចរក្សាស្ថានភាពឬក៏ទុកស្កាត់បានទេខ្ញុំគិតថានឹងមានបញ្ហាកើតឡើងច្រើនបាទលោកមុននឹងបន្តិចលោកបានលើកអំពីចិនហើយនិងរុស្ស៊ីយើថាទោះបីយ៉ាងណាចិននិងទីផ្សារចិនរុស្ស៊ីមិនអាចរួចយកផលិតផលរបស់កម្ពុជាបានទេយើងដឹងហើយថាចិនគឺជាទីផ្សារពិភពលោកទៅហើយផលិតផលរបស់ចិនគឺរាយបាយស្ទើរតែក្របដណ្ដប់ទូទាំងពិភពលោកទៅហើយហើយដូចលោកលើកឡើងនេះគឺថាចិនមិនអាចទទួលយកផលិតផលពីកម្ពុជាទេមួយវិញទៀតតកតងទៅនឹងការអភិវឌ្ឍដូចលោកបានសង្កត់ធ្ងន់ថាកម្ពុជាមិនអាចពឹងលើសេដ្ឋកិច្ចខ្លួនឯងដើម្បីដឹកនាំប្រទេសបានទេចុះបើក្នុងករណីចិនជួយទ្រទ្រង់ទៅលើការផ្ដល់កម្ចីថែមទៀតយ៉ាងម៉េចទៅវិញលោកបាទខ្ញុំគិតថាការផ្ដល់កម្ចី
ចិនរដ្ឋាភិបាលចិនក៏ត្រូវមានការប្រុងប្រយ័ត្នដែរមិននិយាយថាយ៉ាងម៉េចទេប្រសិនបើនៅក្នុងករណីដែលគេហៅថាគ្រប់ភាគីនៃការទទួលស្គាល់ទៅឲ្យតម្លៃទៅលើគេហៅថាភាពស្របច្បាប់នៃរដ្ឋាភិបាលដែលកើតឡើងប្រសិនបើរដ្ឋាភិបាលនៃបណ្ដាប្រទេសផ្សេងទៀតមិនទទួលស្គាល់ចិនក៏ពិបាកនឹងឲ្យតម្លៃដែរហើយប្រសិនបើគណៈបកប្រឆាំងលើកឡើងថានឹងមិនទទួលស្គាល់រដ្ឋាភិបាលកើតឡើងក្រោយនេះទេកម្ចីទៅរកប្រទេសផ្សេងខ្ញុំគិតថាមានបញ្ហាពិសោធន៍ហើយប្រសិនបើរដ្ឋាភិបាលផ្សេងៗហ្នឹងអត់ចៃអញ្ចឹងឧទាហរណ៍ថាករណីណាមួយដែលកើតឡើងនៅថ្ងៃអនាគតចេញពីគណៈបកប្រឆាំងដែលអាចស្ញាក់ស្នោបនៅអនាគតណាមួយក៏អាចកើតចោលនៅកម្ចីដែលកើតឡើងនៅក្នុងកំឡុងពេលនេះអញ្ចឹងវាជាបញ្ហាពិសោធន៍មួយវាមិនមានទៀតនៅស្រួលពេកទៅលើរដ្ឋាភិបាលថ្មីដែលនឹងកើតឡើងហើយងាយស្រួលទៅរកកម្ចីពីបរទេសផ្សេងបាទបាទចឹងជាសរុបមកវិញទោះបីជាងាកទៅច្រកណាក៏ដោយរបបថ្មីនឹងប្រឈមនឹងបញ្ហាលំបាកបើសិនជាមិនមានដោះស្រាយនយោបាយណាសមរម្យទេបានបើសិនជាអត់មានដំណោះស្រាយសមរម្យអត់មានគេហៅថារោគវិធីសាស្ត្របើលំហសេរីភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឲ្យស្របតាមគោលការណ៍ដែលសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកចង់បានទេកម្ពុជាអាចប្រឈមនឹងបញ្ហាធំបាទបាទបាទសូមអរគុណច្រើនលោកអានសមន្ដរាសូមអរគុណសូមជម្រាបលាបាទបាទអរគុណសូមជម្រាបលាបាទបាទលោកនេះជាទីមេត្រីតកតងតំណឹងលទ្ធផលរបស់ឆ្នោតនេះដែរលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិប្រកាសថាលោកមិនខ្លាចស្បត់ជាមួយលោកហ៊ុនសែនទេប៉ុន្តែលោកស្នើឲ្យលោកហ៊ុនសែនត្រូវក្លាហានហ៊ានរាប់ស្លឹកឆ្នោតឡើងវិញជាមុនសិនដោយមានអ្នកសង្កេតការណ៍ជាតិនិងអន្តរជាតិចូលរួមដែរការឆ្លើយតបបែបនេះរបស់លោកសំរងស៊ីគឺបន្ទាប់ពីលោកហ៊ុនសែននៅព្រឹកថ្ងៃទី6សីហានេះបានប្រមូលលោកសំរងស៊ីស្បត់ដាក់ជីវិតឲ្យស្លាប់គ្រប់រូបភាពទាំងអស់បន្ទាប់ពីលោកសំរងស៊ីចាប់ប្រកាន់ថាបកកណ្ដាលអំណាចនិងកោជបបំពងទិន្នន័យនៃចំនួនអ្នកទៅបោះឆ្នោតនោះរីឯអ្នកតាមដានបញ្ហានយោបាយវិញនិងសង្គមស៊ីវិលចាត់ទុកថាការបបួលស្បត់ពីសំណាក់លោកហ៊ុនសែននេះគឺជារឿងទាល់ច្រកនិងជារឿងឥតប្រយោជន៍សម្រាប់ប្រទេសជាតិបាទលោកមានរិទ្ធរាយការណ៍ព័ត៌មាននេះប្រធានគណៈបកប្រជាជនកម្ពុជាលោកហ៊ុនសែននៅតែបន្តការពារលទ្ធផលបោះឆ្នោតដែលរបបលោកខំរៀបចំនិងបន្តប្រតិកម្មខ្លាំងៗទៅលើលោកសំរងស៊ីនិងក្រុមអ្នកធ្វើយុទ្ធនាការដេកផ្ទះឈ្នះឯងដែលបន្តចោទថាការបោះឆ្នោតនៅអាណត្តិទី6នេះមានការបំពោងតួលេខនៃចំនួនអត្រាអ្នកចេញទៅបោះឆ្នោតក្នុងពិធីជួបជាមួយកីឡាករកីឡាការិនីនៅព្រឹកថ្ងៃទី6សីហាលោកហ៊ុនសែនប្រកាសថាដើម្បីបញ្ជាក់ពីការបោះឆ្នោតត្រឹមត្រូវនោះគឺពុំមានជម្រើសណាដែលល្អជាងបបួលលោកសំរងស៊ីស្បត់ដាក់ជីវិតឲ្យស្លាប់តៃហោងតាមគ្រប់ទម្រង់នៃការស្លាប់ទាំងអស់ប៉ះសិនបើការបោះឆ្នោតនេះមានការលួចបន្លំការបំពោងតួលេខនិងបំផិតបំភ័យអ្នកបោះឆ្នោតសូម្បីតែប្រជាពលរដ្ឋដែលបានទៅបោះឆ្នោតក៏លោកហ៊ុនសែនស្នើឲ្យស្បត់ជាមួយក្រុមគណៈបកប្រឆាំងនៅក្រៅប្រទេសផងដែរខ្ញុំសូមស្បត់មុនអ្នកឯងឲ្យខ្ញុំស្លាប់ដោយគ្មានដីកប់ស្លាប់តែហោប្រសិនបើមានរឿងដូចអ្នកឯងចោតប៉ុន្តែបើអ្នកឯងមិនហ៊ានស្បត់តាមរយៈបង្ហោះ Facebook ឬក៏អ្នកឯងសរសេរក្តីអ្នកឯងនិយាយក្តីឲ្យស្បត់ដោយដែលខ្ញុំកំពុងផ្សាយបន្តផ្ទាល់អ្នកឯងកំពុងមើលក្រុមអ្នកឯងកំពុងមើលអ្នកឯងហ៊ានស្បត់ដោយខ្ញុំខ្ញុំស្បត់ឲ្យងាប់របៀបណាក៏ដោយហើយតែយមរាជចង់ឲ្យខ្ញុំងាប់ហើយហ៊ាននិយាយដូចខ្ញុំកុំស្បត់ងប់តែមួយផ្លូវងប់តែអន្ទះបាញ់អន្ទះមានអត់មានអន្ទះបងពេលខ្លះបើអត់មានអន្ទះបានអន្ទះណាបាញ់អញ្ចឹងឲ្យងប់គ្រប់ប្រភេទតាំងពីធ្លាក់ពីលើខ្នើយដាច់តសៃក៏ងប់ប្រតិកម្មរបស់លោកហ៊ុនសែននៅពេលនេះគឺក្រោយពេលដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបប្រកាសលទ្ធផលបឋមថាប្រជាពលរដ្ឋជាង 80% បានចូលរួមបោះឆ្នោតនិងក្រោយពេលដែលលោកសំរងស៊ីបានចេញមុខច្រានចោលនិងចោទថាតួលេខនេះគឺជាតួលេខបំពោងលោកសំរងស៊ីអះអាងថាអត្រាអ្នកចូលរួមបោះឆ្នោតគឺមានតែជាង 50% មិនមែន 82% ដោយកោជបភូតកុហកនោះទេហើយប្រជាពលរដ្ឋដែលទៅបោះឆ្នោតគឺដោយសារតែរងការគំរាមកំហែងពីរបបលោកហ៊ុនសែនឆ្លើយតបចំពោះរឿងបបួលស្បត់នេះលោកសំរងស៊ីបានសរសេរសារបង្ហោះនៅលើទំព័រ Facebook របស់លោកថារឿងនេះធ្វើឲ្យលោកនឹកដល់លទ្ធផលនៃការបោះឆ្នោតជាតិឆ្នាំ2013ដែលពេលនោះលោកហ៊ុនសែនក៏បានបបួលលោកស្បត់ដាក់ជីវិតដូចគ្នាដែរដោយសារតកានោះលោកក៏លើកឡើងដែរថាគណបកប្រជាជនកម្ពុជានិងកោះចបបានលួចបន្លំសិលឹកឆ្នោតយ៉ាងច្រើនស្ថឹកស្ថាប់ឲ្យទៅគណបកកាន់អំណាចដែលជាការបំភ្លៃឆន្ទៈប្រជារាស្ត្រទាំងស្រុងលោកសំរងស៊ីបន្តថាពេលនោះលោកក៏បានឆ្លើយតបទៅលោកហ៊ុនសែនវិញថាសូមឲ្យគាត់មានគំនិតចាស់ទុំនិងជឿនលឿនបន្តិចទៅលោកថាបើចង់ដឹងពីការពិតយ៉ាងឆាប់រហ័សដោយគ្មាននរណាអាចបកកាយបាន
ានោះលោកស្នើសុំឲ្យមានការរាប់សន្លឹកឆ្នោតឡើងវិញនៅទូទាំងប្រទេសហើយអនុញ្ញាតឲ្យមានអ្នកសង្កេតការឯករាជ្យជាតិនិងអន្តរជាតិចូលរួមរាប់ទាំងអស់គ្នាប៉ុន្តែពេលនោះលោកហ៊ុនសែនមិនបានយល់ព្រមធ្វើតាមសំណើរបស់លោកនេះទេហើយនៅតែទទូចឲ្យទៅស្បត់វិញដែលជាវិធីមួយឃ្លាតឆ្ងាយពីវិជាសាស្ត្រនិងបច្ចេកទេសជាក់ស្ដែងទោះជាយ៉ាងណាក៏ដោយលោកសំអង្ស៊ីថាលោកបានយល់ព្រមទៅស្បត់ជាមួយលោកហ៊ុនសែនដែរតែសូមឲ្យរាប់ស្លឹកឆ្នោតជាមុនហើយស្បត់នៅពេលក្រោយសម្រាប់លទ្ធផលនៃការបោះឆ្នោតឆ្នាំ2018នេះលោកសំអង្ស៊ីប្រកាសថាលោកសូមឆ្លើយដូចគ្នាកាលពីឆ្នាំ2013ដែរគឺរាប់មុនហើយធ្វើពិធីសម្បត់ជាក្រោយទោះជាយ៉ាងណាក្តីប្រធានចលនាសង្គ្រោះជាតិរូបនេះបន្តថាដោយសារតែលើកនេះគណៈបកសង្គ្រោះជាតិមិនបានចូលរួមក្នុងការបោះឆ្នោតខ្លាំងខ្លាយហើយតួលេខដែលគណៈបកប្រជាជនកម្ពុជានិងកោះចបភូតភរខ្លាំងជាងគេគឺអត្រាអ្នកចូលរួមបោះឆ្នោតដែលត្រូវបានគេបំពោងគួរឲ្យអស់សំណើចដូច្នេះលោកសំអង្ស៊ីថាលោកសូមស្នើឲ្យមានវិទ្យាស្ថានស្ទង់មតិមួយដែលមានលក្ខណៈអន្តរជាតិនិងឯករាជ្យដោយវិទ្យាស្ថានអ៊ីស្រាអែលអង់គ្លេសឈ្មោះ Savile Strategy and Campaigns ដែលគណៈបកប្រជាជនកម្ពុជាបានប្រើឲ្យធ្វើការស្ទង់មតិនៅកម្ពុជាក្នុងឆ្នាំ2016-2017មកស្ទង់មតិនេះពេលឥឡូវនេះដើម្បីសាកសួរប្រជាពលរដ្ឋផ្ទាល់ឲ្យវាស់វែងពីអត្រាពិតប្រាកដនៃចំនួនអ្នកដែលបានទៅចូលរួមការបោះឆ្នោតកាលពីថ្ងៃទី29ខែកក្កដានេះម្យ៉ាងវិញទៀតលោកសំអង្ស៊ីថាគណៈបកប្រជាជនកម្ពុជានិងកោះចបកុំបំផ្លាញចោលសัญลักษณ์ឆ្នោតដែលប្រមូលបាននៅតាមការិយាល័យបោះឆ្នោតទូទាំងប្រទេសដើម្បីយកមកពិនិត្យនិងរាប់ឡើងវិញទាំងអស់គ្នាក្នុងគោលបំណងឲ្យឃើញច្បាស់ថាសัญลักษณ์ឆ្នោតមូខៈដែលប្រជាពលរដ្ឋខ្វែងចោលមានចំនួនប្រមាណ%ហើយសัญลักษณ์ឆ្នោតដែលគេអះអាងថាជាសัญลักษณ์ឆ្នោតគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាតើមានលក្ខណៈគួរជឿជាក់បានដែរឬទេឬក៏គ្រាន់តែជាការក្លែងបន្លំនោះក្នុងពេលពិនិត្យនឹងរាប់ស្លឹកឆ្នោតឡើងវិញបែបនេះលោកសំរងស៊ីក៏អំពាវនាវឲ្យមានអ្នកសង្កេតការជាតិនិងអន្តរជាតិច្រើនកុះកោមកចូលរួមផងដែរហើយក្នុងនោះក៏មានអ្នកសង្កេតការមកពីចលនាសង្គ្រោះជាតិផងដែរអ្នកវិភាគនយោបាយនិងជាអតីតទីប្រឹក្សារបស់អនុប្រធានទី1នៃរដ្ឋសភាជាតិលោកបណ្ឌិតឡាវមង្ហៃមានប្រសាសន៍ថាលោកពិតជាធុញទ្រាន់និងមិនចាប់អារម្មណ៍រឿងលោកហ៊ុនសែនបបួលលោកសំរងស៊ីទៅស្បត់នេះទេព្រោះវាជារឿងអត់បានការសម្រាប់ជាតិលោកថាត្រូវគិតអំពីសម្បត្តិដែលខ្លួនបានធ្វើមុនពេលចូលកាន់មុខតំណែងរៀងរាល់អាណត្តិថាបានគោរពឬអនុវត្តបានប៉ុន្មានហើយនោះលោកបណ្ឌិតឡើងមកហើយបន្តថាឥឡូវនេះមានការប្រកាសថាជាប់ឆ្នោតហើយដូច្នេះគួរតែនាំគ្នាធ្វើការបំរើរាសឲ្យបានល្អទៅដោយមិនត្រូវឈឺក្បាលវិលមុខទៅនឹងគេថានោះទេមិនខុសគ្នាប្រមាណឡើយអតីតឧបនាយករដ្ឋមន្ត្រីនិងជាមន្ត្រីជាន់ខ្ពស់គណៈបកហ៊ុនស៊ិនប៉ិចលោកលឺឡៃស្រេងយល់ថាការបបួលគ្នាស្បត់នេះគឺជាពាក្យទាល់ច្រកនិងជាសម្ដីមិនស័ក្តិសមរបស់អ្នកដឹកនាំប្រទេសព្រឹទ្ធាចារ្យលឺឡៃស្រីបន្តថារឿងស្បត់នេះជារឿងអរូបីមួយដែលគ្មានប្រយោជន៍ទាល់តែសោះចំពោះអ្នកនយោបាយគឺមិនមែនត្រឹមតែទាល់ច្រកនោះទេថែមទាំងបោកប្រាស់ទៀតផងលោកលឺឡៃស្រីបន្ថែមទៀតថាប៉ះសិនបើការស្បត់នេះពិតជាស័ក្តិសិទ្ធិមែននោះគឺក្រុមអ្នកដែលស្បត់ចូលកាន់តំណែងសប្តាហ៍ថ្ងៃនេះត្រូវវិនិច្ឆ័យអស់បាត់ទៅហើយព្រោះពួកគេទាំងនោះមិនដែលបានគោរពតាមពាក្យសម្បត្តិរបស់ខ្លួនឡើយមុននឹងរៀបចំរដ្ឋាភិបាលទាំងអស់គ្នានាំស្បត់ខ្ញុំធ្លាប់ទៅស្បត់ដែរនៅក្នុងព្រះរាជរាជវាំងផឹកទឹកសម្បត្តិផឹកអីអីបើងងងងអស់មកព្រោះអ៊ូមែនហើយមិននៅសល់លួរទៅទេព្រោះស្បត់នោះស្ងងប់នឹងប្រមាណចំនួន5ចំនួន6ចំនួនបោះអស់បានហើយបាទខ្ញុំជឿទេខ្ញុំរឿងអីស្បាត់គឺខ្ញុំជឿហើយរឿងស្បាត់សារភាពពីឥឡូវចេះកំថាតជាប់តជាប់អ្នកខ្ញុំមិនចង់ឮនាយករដ្ឋមន្ត្រីនិយាយភាសាហ្នឹងដែលឃើញស្រុកអីរបៀបនេះវេទនាវេទនាម្ល៉េះតាំងពីមហានគរមកដល់ប៉ុណ្ណឹងនៅតែតោះគ្នានៅតែស្អីទៀតព្រោះគេឲ្យបកែគ្រប់គ្រប់គ្នាអញ្ចឹងបកែគ្រប់គ្រប់គ្នាអញ្ចឹងស្រុកនោះមិនមែនធ្លាក់ខ្លួនដល់ហ្នឹងទេបាទព្រឹទ្ធាចារ្យលឺឡៃស្រេងផ្ដល់មតិថាបើលោកហ៊ុនសែនបានរៀបចំការបោះឆ្នោតនិងបានប្រកាសថាខ្លួនពិតជាឈ្នះឆ្នោតរួចទៅហើយនោះគួរគុំខ្វល់ខ្វាយឆ្លើយតបទៅនឹងការរិះគន់រឿងបោះឆ្នោតនេះទៀតព្រោះមិនមែនមានតែលោកសំរងស៊ីឡើយសូម្បីតែប្រទេសជាធិបតេយ្យធំធំដទៃទៀតក៏មានការរិះគន់រឿងនេះផងដែរលោកបន្តថាលោកហ៊ុនសែន
គួរតែគិតប្រឹងបង្កើតរដ្ឋាភិបាលថ្មីហើយធ្វើកំណែទម្រង់ឲ្យបានល្អដកមន្ត្រីចោលម៉ាស៊ីនដាក់មន្ត្រីវ័យក្មេងៗដែលមានចំណេះដឹងនិងមានសមត្ថភាពឲ្យបានច្រើនដើម្បីចូលរួមអភិវឌ្ឍប្រទេសឲ្យមានការរីកចម្រើនត្រឹមត្រូវជាងសពថ្ងៃនេះជាពិសេសលោកហ៊ុនសែនគួរតែត្រៀមខ្លួនទប់ទល់ជាមួយនឹងសម្ពាធនិងទណ្ឌកម្មនានាពីអន្តរជាតិព្រោះថាករណីនេះវាអាចធ្ងន់ធ្ងរជាងរឿងសម្បត្តិទៅទៀតទោះជាយ៉ាងណាលោកព្រឹទ្ធាចារ្យលឺឡៃស្រីមានប្រសាសន៍ថាសំខាន់គឺគ្រប់ពាក្យសម្បត្តិដែលខ្លួនបានសច្ចានាពេលកន្លងទៅនិងសម្បត្តិដែលនឹងធ្វើសច្ចានាពេលខាងមុខទៀតមុននឹងចូលដំណែងក្នុងអាណត្តិថ្មីនេះថានឹងបំរើប្រជាពលរដ្ឋនិងតម្កល់ផលប្រយោជន៍ជាតិជាធំនោះកោចបបានបង្ហាញលទ្ធផលបឋមថាគណៈបកប្រជាជនកម្ពុជាទទួលបានសម្លេងគាំទ្រដល់ទៅជាង 4.8 លាននាក់ស្មើនឹងជាង 76%តាមការវិភាគនិងគណនាលទ្ធផលបឋមនេះគឺមានតែគណៈបកកណ្ដាលអំណាចតែមួយគត់ដែលបានអាសនៈនៅក្នុងរដ្ឋសភាទាំង125អាសនៈរីឯគណៈបកតូចៗទាំង19ទៀតទំនងជាមិនអាចទទួលបានអាសនៈណាមួយនោះឡើយនៅក្រៅការបោះឆ្នោតដែលរៀបចំផ្ដាច់មុខដោយរបបក្រុងភ្នំពេញមិនមែនមានតែលោកសមស៊ីទេដែលចេញមុខរិះគន់នោះក្រុមប្រទេសប្រជាធិបតេយ្យធំៗនៅលើពិភពលោកដូចជាសហរដ្ឋអាមេរិកសហភាពអឺរ៉ុបកាណាដានូវែលសេឡង់បារាំងអាល្លឺម៉ង់និងអង់គ្លេសហើយចុងក្រោយគឺប្រទេសជប៉ុនជាដើមក៏បានវាយតម្លៃថាការបោះឆ្នោតនៅកម្ពុជាគ្មានភាពសេរីគ្មានយុត្តិធម៌និងបង្ហាញពីប្រជាធិបតេយ្យយ៉ាងធំបំផុតនៃប្រព័ន្ធប្រជាធិបតេយ្យដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញរបស់កម្ពុជាការអះអាងបែបនេះព្រោះក្រុមប្រទេសប្រជាធិបតេយ្យយល់ថាបរិយាកាសនយោបាយទាំងនៅមុននិងអំឡុងពេលបោះឆ្នោតមានការរឹតបន្តឹងយ៉ាងខ្លាំងដោយសារតែការផាត់ចោលគណៈបកសង្គ្រោះជាតិការចាប់ប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាដាក់ពន្ធនាគារការហាមឃាត់សិទ្ធិធ្វើនយោបាយរបស់មន្ត្រីបកប្រឆាំងចំនួន118រូបនិងការប្រើប្រាស់ប្រព័ន្ធតុលាការដើម្បីរឹតបន្តឹងសិទ្ធិសេរីភាពគណៈបកប្រឆាំងអ្នកហ៊ានរិះគន់រដ្ឋាភិបាលអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យជាដើមទាំងនេះគឺនៅមិនទាន់រាប់ដល់ការគម្រាមកំហែងនិងការយកលុយទិញស្លឹកឆ្នោតព្រមទាំងរូបភាពកេងបន្លំជាច្រើនទៀតផងខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាយកទីមេត្រីតកតងទៅនឹងលទ្ធផលបោះឆ្នោតដល់ចម្រងចម្រាស់ឬក៏ប្រទេសមួយចំនួនបានឲ្យហៅថាការបោះឆ្នោតនៅថ្ងៃទី29កក្កដាថាជាព្រឹត្តិការណ៍នោះឃើញថាប្រជាខ្មែរនៅក្រៅប្រទេសមួយចំនួនបានធ្វើបាតកម្មប្រឆាំងនឹងការបោះឆ្នោតនេះភ្លាមៗហើយមានទទួលស្គាល់ការបោះឆ្នោតនេះទេដែលហៅថាដល់ចាត់ទុកថាជាការបោះឆ្នោតខ្លាំងខ្លាយឥឡូវនេះយើងងាកទៅមើលប្រទេសបារាំងវិញថាក្រុមប្រសង់ក្រុមប្រសង់នឹងជួបជុំប្រជុំនៅថ្ងៃទី12សីហាខាងមុខនេះដើម្បីជជែកអំពីការបោះឆ្នោតហើយក៏នឹងប្រកាសមើលទទួលស្គាល់ការបោះឆ្នោតដែរឥឡូវយើងមកភ្ជាប់ទូរស័ព្ទទៅពិខុរស់បន្ថនដែលជាប្រជាអធិការវត្តធម្មរង្ស៊ីនៅឯប្រទេសបារាំងបាទសសុំថ្វាយអង្គព្រះអង្គកណាជរតបងញោមព្រះអង្គនៅថ្ងៃ12សីហាខាងមុខនឹងគឺកណាដឹងថាព្រះអង្គនឹងរៀបចំកិច្ចប្រជុំមួយដែលមានក្រុមប្រសង់ចូលរួមប្រជុំនឹងហើយនឹងប្រកាសមិនទទួលស្គាល់លទ្ធផលរបស់ឆ្នាំនេះតើក្រៅពីប្រកាសមិនទទួលស្គាល់លទ្ធផលរបស់ឆ្នាំនឹងតើមានបំណងអ្វីសំខាន់បន្ថែមទៀតកណាជំរនតតមុននឹងឆ្លើយនឹងសំណួរញោមថាសូមជំរនតកែតម្រូវញោមតិចតាមពិតថ្ងៃទី8ញោមថ្ងៃទី8អូកណាឃើញសេចក្តីប្រកាសថ្ងៃ12អញ្ចឹងប្រហែលជាខុសហើយចា12រោចញោម12រោចថាទុតិយាសាទបោះកណាអញ្ចឹងនៅថ្ងៃទី8សីហាហ្នឹងកណាសុំចេញនិមន្តព្រះអង្គបំណងនៃការធ្វើសង់ប្រកាសឬក៏ប្រជុំប្រសង់នេះអាត្មាសូមចម្រើនពរជម្រាបដល់ប្រជាពុទ្ធបរិស័ទថាប្រសង់នៅស្រុកបារាំងនេះគឺចំនួន11វត្តឬ15វត្តនៅក្នុងទាំងប្រទេសបារាំងហ្នឹងហើយមានមកពីប្រទេសផ្សេងទៀតនៅដូចជាប្រទេសអាល្លឺម៉ង់បែលហ្សិកជឿនប៉ហើយបើនិយាយពីសមាគមដែលចូលរួមជាមួយគ្នាហ្នឹងជាតំណាងសមាគមមាន7សមាគមដែលកណាប្រទុំពុទ្ធសាសនាហ្នឹងក៏ហើយការចូលរួមនៃការធ្វើការប្រជុំប្រសង់នេះគឺជាលើកទី1តើហើយទិសដៅរបស់យើងមានដាក់របៀបវរៈ3ចំណុចទី1គឺវិធីផ្កាប់បាទទី2គឺដាក់ព្រមតនទី3គឺបកាសនីយកម្មដើម្បីឆ្លើយតបជាមួយនឹងរដ្ឋាភិបាលព្រោះយើងសង្កេតឃើញថារដ្ឋាភិបាលគាត់ធ្វើអ្វីទាំងអស់ក្នុងនាមគាត់ពីដើមមកគាត់តំណាង
ประติขมายดำเนินประจิบรอดขมายปนได้กอดบังบานบังพอลประโยชน์ขมายบังร้าพอลประโยชน์ของศาสนาเต็มปนได้กอดได้บานเรียมทายเนี่ยดำเนินหายนู้คือกอดบานงอมยีพุทธศาสนาเธอเอาคดดำไลพุทธศาสนาเธอเอาพุทธศาสนาอับเอาหายเธอบัดบังพอลประโยชน์เจียดจงเรียนต่อโดยฉะนั้นขนมเนียมประซองได้เจียประจิบรอดขนมเนียมฟุตบอลสัตว์ได้เจียประจิบรอดขมายคือเมียนเนี่ยตีมวยเรียบจอมประชุมสมัยมาเตะอ่อยพร้อมขึ้นล้างชมวยนังสะกลุ่มอ่อนประชีตบางแห่งท้ารัฐบาลนั้นมันไม่ดำนางระบบลุนตีตีหายสลบไปได้ก็รีบจอมบอสนาคลายคลายมันสัจจะนั้นมันตรมตรึงรุมเรียชันเตะไปชีวรอดนังหายเจียเละขณะมวยบางแห่งตะกัดมันไม่เจียกับบางแห่งดำนางไปชีวรอดขมาตีตีดำนางโดยสลบบ้างคือมันเมียนเตะโดยฉะนั้นยืมมันตัวสกอตก็ท่าจีนเนี่ยดำนางขมายต่อติดก็นะป้องมินทาเดกามินทาเกิดไปจมในเมืองน้องใบสำคัญก็นะจองเออป้องปัญญลในจมในใบนั้นตีมวยประกับบาสที่ปีดาประมตอนที่ปีประกาศในกรรมนั้นตาประกับบาสนั้นมีในทำไมเจอป้องจุดแรกต่อจากตรงตัวปัญหานั้นบางยังยี่ปีประวัติน้องสมัยพุทธกาลประสมัยสมพุทธป้องตรงเธอดักวิธีประกับบาสนั้นจมพวกหัวหน้าได้เมียนและกันนะเมืองเงยพุทธศาสนาบอกนะได้ฤทธาเพียเยี่ยมนำใบบำพลายพอประโยชน์พุทธศาสนาก็ขอนะเพียเยี่ยมบำพลายมันเอาไปประซองนักบานตีหลุมเนยบำใบซองหายเพียเยี่ยมเตะดีประซองเพียเยี่ยมเตะดีประท้อเพียเยี่ยมเตะดีประพุทธเจดามหายยังสังเกตเคยท่าขนมเนยได้เงี้ยแหละขณะผมไปนั้นกับท่าบาลยืงบานเพื่ออำเภอนั้นก็ล้อมมาไอ้การดักนอมรัฐบาลนั้นคือจะนำติดร้อยหรือก็โดยท่าบานช่วยบานเพื่อดอยตัวดอยประโยชน์ขนมการวมจำนายอุปนิพลายพระพุทธศาสนาอุติฮ้อในขนมสกมายเยอะยังสเกตเคยทำเมียนคณะปะกรมเจรนายุบจุนคณะปะได้เจียยองรัฐบาลนั้นเจียประมาทสองไอ้ส่งไปแต่คณะสังส่งไปแต่ไปเจียประรัฐประติกรรมเตรียมเตี๋ยประดังต่อว่าอย่างนั้นรัฐบาลมันดอสลายดีโดยฉะนั้นให้ยังสังเกตคืนท่าเนี่ยได้เจียกันหน้าปะได้เก็บบังการล้างดำใบอ่อยเมียนกาสาปลวกว่าปทอยเจียประมาทแม่เงยอ่อยปุตศาสนาอับเอาหน่อยปุตศาสนาอับต่ำไหลนั่งให้ได้ต่างอ่อนนั่งให้ได้เมียนรถไฟบ้าเชียนเนี่ยเนยปีกรอยขนองพวกบ่อสันจีรถไฟบ้ามันแม่นเชียนเนยปีกรอยขนองให้บ่อสันจีรถไฟกึศทางปุตศาสนานั่งเจียศาสนาบ่อรอดรอดแต่กาเปียเปิดแม่นั่งคือมันอ่ะหนึ่งยานอ่อยเกจีประมาทเกี่ยมเงยฝืออ่อยโคตรดำไรสถาบันประซองได้เตาปิจิบรอดกรุบกอดไกรให้มันตรมแต่บนองเทศสถาบันพุทธศาสนาดิปิภพโลกแต่งมูลเกี่ยกรุบเกี่ยอ่อยดำไรจุดนั้นต่อโดยฉะนั้นยื่นเคยถ่าละกันนะเรียบรอบปนังเจดามนั้นรับถ่าบาลระบอบดักนอมปัจจุบันในกัวบมพอดคือถ่าประซองเตาแต่ฝืไปที่มุ้ยมันจะทูลสกอลกอดมันอ่านงานอ่อยกอดชอบในสายจมูกพุทธศาสนาเมียนการศาสตร์เทียนเฟอร์สั่งไอจมูกพุทธศาสนาต่อเตะจมูกก็นะจะด่าประมตอนไหมป้องจะพูดการด่าประมตอนไหมก็ประมตอนก็เมียนในปะหะภายหนึ่งได้ประมตอนคืออุบายต่อภาษาบางสิ่งใดท่าเจี๊ยบหิกาหมวยใบภาษาจะบกวนนามุ้ยรังรุกเกตูเมียนเหมือนบ้านเกเปลี่ยนประดาเหมือนบ้านท่าตีผมพอนเตอร์พระพุทธศาสนาขนมเนียมเดี๋ยวพุทธนั่นคือพระองค์บังควบอ้อยประสงค์เทวพิธีดับปรุงมตัวขณะในทัชชุบในใจเราเทวพิกาเยื่ออุติหอขนมในนั้นเวชลกไปจังแต่สถานการณ์อยู่ใบขนมสกมาเยื่อบางปีกว่ารุมเลี้ยขณะป่าสังกูเจียดอยเข้าฉบับมาคือขอดบ่มพลายท้อบ่มพลายท้อสติมนุษย์บ่มพลายท้อปจีตาปไตให้บ่มพลายชันเตียบบ่ปจีปรอดให้สหกุมอันตรเจียดเกย์คอมปรังเทวพิธีกาตูดโดยทางแบบตะเจียเก่งยัยตุนพลนโดยเกียรติเพียบอรบสักกุมอนตราเจียประเทศญี่ปุ่นในจิตดาวกฤษณาตามยะกาตูตือรถถาบาขมายืงท้าโสมอ้อยรีบจอมกาบอชนาวดัชลกบัญจังปีชันเตียบอกปีเจียบรอดโสมอ้อยกรุบสุธิมนุโสมอ้อยรีบจอมปะยาการอยู่บ้านบ้านอจอจ้าจมวินขณะปะประชังในจิตดาวให้บ้าอากาศบ้าสุธิอ้อยขณะปะประชังเจ้าทุนในโยบายวิ่งตัวใบเกลียยังไม่กี่วันจะแบบได้พออันนี้เรื่องบางไฮยังเคลื่อนช้าเรื่องออกการในเยอะไอ้จังบันทักกลุ่มอันตรายเจี๊ยดโดยเจี๊ยบตีสาระอันใดจะรับเกี่ยวกับการฉบับดำใบด่าตอนนักทำคือท้าชุบตำแหน่งตำรองชุบเจ้าตองชุบรอซีไอจิมูระทอดบ่าว
ដូច្នេះហើយបើយើងនិយាយក្នុងន័យហ្នឹងពុទ្ធសាសនាក៏ដូចគ្នាដែរគឺព្រមតានបានន័យថាអំពាវនាវឲ្យប្រសង់ទាំងអស់អំពាវនាវឲ្យពុទ្ធបរិស័ទទាំងអស់គឺឈប់ទំនាក់ទំនងឈប់និយាយរកជាមួយបុគ្គលទាំងឡាយដែលដឹកនាំរដ្ឋាភិបាលបច្ចុប្បន្នហ្នឹងគឺថាជាទីការរបស់យើងជំរឿនបកណានៅចំណុចទី2នេះព្រះអង្គមានត្រដីកាថាគឺចង់ដាក់ទៅលើបុគ្គលណាដែលព្រៀនប្រដៅឡើងកើតមិនបាននៅចំណុចហ្នឹងតើព្រះអង្គចង់សម្ដៅថាលោកហ៊ុនសែនហ្នឹងគឺជាបុគ្គលដែលប្រដៅឡើងកើតមែនទេបងនេះជាការពិតហើយហើយមិនត្រឹមតែចំពោះលោករដ្ឋមន្ត្រីហ៊ុនសែនទេអាត្មាខ្ញុំគណៈអាត្មាជាមួយនឹងក្រុមប្រសង់ដែលមកពី11វត្ត12វត្តជួបជុំគ្នានេះនឹងពិនិត្យពិចារណាមើលយោងតាមបុគ្គលមួយចំនួនដែលជាអ្នកដូចថាធ្វើឲ្យខុសតម្លៃពុទ្ធសាសនាហើយយើងអាចផ្អែកទៅលើច្បាប់របស់សហរដ្ឋអាមេរិកដូចច្បាប់57 54អញ្ចឹងដែលសហរដ្ឋអាមេរិកគេបានដាក់ទណ្ឌកម្មដល់បុគ្គលប្រមាណពួកមានគ្រួសារលោករដ្ឋមន្ត្រីហ៊ុនសែនជាដើមហ្នឹងព្រោះបុគ្គលទាំងអស់ហ្នឹងគឺវាដល់ចំណុចមួយឬថាអ្នកណាគេនិយាយកលែងបានណាហើយក្នុងនាមប្រសង់ពុទ្ធបរិស័ទគឺប្រសង់មានទូរនីតិនិយាយទូលមានព្រៀនបដៅដូចថាដាស់តឿនក្រំលឹកគ្រឹះសិលធម៌ប៉ុន្តែរដ្ឋបាលបច្ចុប្បន្នគាត់អត់ដែលទុកប្រសង់នឹងជាអ្នកព្រៀនបដៅជាអ្នករំលឹកគាត់ទេគឺថាមិនដែលយកគំនិតយោបល់ពុទ្ធសាសនានឹងបានន័យថាគាត់យកគំនិតយោបល់ពុទ្ធសាសនាគាត់យកស្ថាប័នប្រសង់ទាំងមូលគ្រាន់តែជាខែលគ្រាន់តែជាឧបករណ៍ជាចំណោតខ្មៅនយោបាយរបស់គាត់តែប៉ុណ្ណឹងបាទបងដូច្នេះហើយគឺថាជាបុគ្គលដែលគេនិយាយស្ដីបដៅលែងបានហើយហើយបើក្នុងន័យនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ទូលមានថាគួរតែដាក់ឧបាយព្រមម្ទានមួយគឺថាប្រសងឈប់និយាយឈប់ប្រើរំលឹកទៅហើយបដិឲ្យគាត់ទៅតាមថាកម្មគាត់ទាំងចម្រើនពរគឺថាយើងមិនទទួលស្គាល់គាត់ថាជាតំណាងរបស់យើងទេគឺថាទុកឲ្យសហគមន៍អន្តរជាតិទុកឲ្យអង្គើរបស់គាត់នឹងជាអ្នកទទួលខុសត្រូវរបស់គាត់ទៅខ្ញុំមិនពរគណាអញ្ចឹងសុំចេញបានសេចក្តីថាសពថ្ងៃនេះយើងបើយើងគិតពីកាលពីថ្ងៃទី29ខែកក្កដាកន្លងនេះគាត់ព្យាយាមបិទបាំងការពិតព្យាយាមបំផុងតួលេខការបោះឆ្នោតដែលថាសហគមន៍អន្តរជាតិហើយសូម្បីតែផុសតាំងទាំងឡាយដែលគេមើលឃើញជាក់ស្ដែងថាគ្មានមនុស្សទៅបោះឆ្នោតតាមការិយាល័យជាច្រើនវាបង្ហាញឲ្យឃើញថាប្រជាប្រដ្ឋយើងលោកធ្វើពិការលោកជប់និយាយរកយប់ជប់ស្ដីរកព្រោះហើយថាបាល់គាត់ខ្លាចគាត់ចង់បានគាត់ធ្វើវិធីអន្តងធ្វើវិធីជួលធ្វើវិធីគម្រាមកំហែងឬថាសពបើកយ៉ាងទាំងអស់ដើម្បីអីដើម្បីឲ្យបានចលឹកឆ្នោតនឹងដើម្បីឲ្យបាននាមថាជាអ្នកតំណាងខ្មែរជាអ្នកដឹកនាំខ្មែរហើយគាត់យកឈ្មោះពុទ្ធសាសនាយកឈ្មោះប្រជាបរតនឹងថាជាអ្នកគ្រប់គ្រងគាត់ឲ្យគាត់ធ្វើជាតំណាងបន្ទាប់មកគាត់យកធៀបជាតំណាងគេជាដឹកនាំរបស់គាត់នឹងទៅដូចថាសម្បទានដីធ្លីធ្វើឲ្យការមានការរំលោភបំពានប្លន់ដីប្រជាបរតបោះបកគោលព្រំដែនឲ្យខាត់ទឹកខាត់ដីរបស់ប្រជាជាតិខ្មែរយើងហើយបើកឱកាសធ្វើច្បាប់ទាំងឡាយដែលវាមិនបម្រើឲ្យផលប្រយោជន៍របស់ប្រជាជាតិខ្មែរយើងជាពិសេសក្នុងឋានៈយើងជាពុទ្ធសាសនាជាសាសនារបស់រដ្ឋបានន័យថាយើងក៏ជាពលរបស់រដ្ឋជាកម្លាំងរបស់រដ្ឋក្នុងនាមព្រះសង្ឃអញ្ចឹងព្រះសង្ឃលោកមានតួនាទីបម្រើមានតួនាទីការពារសេចក្តីល្អហើយលោកឈរជាមួយនឹងអំពើល្អឈរជាមួយនឹងយុត្តិធម៌ឈរជាមួយនឹងសេរីភាពឈរជាមួយនឹងធម៌សក្តិនោះនឹងធម៌ប្រជាធិបតេយ្យជាដើមគឺណាព្រះអង្គមានរដ្ឋដីកាមិញថារបបលោកហ៊ុនសែនការរៀបចំការបោះឆ្នោតនឹងក៏បំផង់ទណ្ណីតួលេខនឹងឲ្យច្រើនដែរហើយនៅព្រឹកមិញនេះគឺថាលោកហ៊ុនសែនបានប្រមូលលោកសំរងស៊ីស្បត់បើសិនជាថាលោកបំផង់តួលេខអញ្ចឹងជាដើមហើយការដែលប្រមូលស្បត់នេះលោកព្រឹទ្ធាចារ្យលឺលើស្រីនៅជាអតីតអភិជនពលរដ្ឋាភិបាលនឹងគិតថាគឺជាមនុស្សទាល់ច្រកទេដែលប្របល់ស្បត់នេះចំពោះព្រះអង្គវិញតើព្រះអង្គយល់ឃើញយ៉ាងណាដែរចំពោះបញ្ហាហ្នឹងកណាអត្មាក៏យល់ថានេះជារឿងអបិយជំនឿមួយបើនិយាយពីរឿងផ្លូវពុទ្ធសាសនាគ្មានទេការស្បត់នេះជំរុញពោឲ្យលោករដ្ឋមន្ត្រីហ៊ុនសែនមិនមែនតែលើកទី1ទេគាត់ស្បត់កាត់កស្ដាយគាត់ស្បត់កាត់ក្បាលគាត់ស្បត់ធ្វើអំពើស្អីគ្រប់បែបយ៉ាងប៉ុន្តែការសន្យាការស្បត់របស់គាត់នេះគាត់គ្រាន់តែជាវិធីទាល់ច្រករបស់គាត់តែប៉ុណ្ណឹងជំរុញពោដូច្នេះយើងមិនអាចជឿទុកចិត្តបានទេហើយអាត្មាផ្ទាល់អាត្មាបានព្យាយាមឲ្យញាតិញោមមួយចំនួននៅតាមភូមិស្រុកនឹងសង្កេតមើលការិយាល័យបោះឆ្នោតជាច្រើនដែរគឺថាកាលពីបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់យើងឃើញមនុស្សតាំងពីបើកការិយាល័យរហូតដល់បិទមិនទាន់ចប់ទេប៉ុន្តែអាណត្តិនេះការបោះឆ្នោតដោយថាប្រជាពលរដ្ឋលោកបង្ហាញពី
សេចក្តីក្លាហានរបស់គាត់មិនទៅចូលរួមបោះឆ្នោតធ្វើពហិការឲ្យប្រជាប្រដ្ឋនៅថៃមិនទៅបោះឆ្នោតកម្មករនៅកូរ៉េមិនទៅបោះឆ្នោតនៅអឺរ៉ុបក៏មិនទៅបោះឆ្នោតនៅត្រកខ្មែរយើងដល់ច្រើនក៏មិនទៅបោះឆ្នោតដូច្នេះតួលេខដែលគាត់ថប់ជាង 82% ហ្នឹងវាមិនអាចយកជាការបានទេវាគ្រាន់តែជាការខ្លែងបន្លំរបស់គាត់ឲ្យជ័យជំនះរបស់គាត់ហ្នឹងវាអត់មានអ្នកណាគេទទួលស្គាល់ទេហើយយើងទាំងឡាយគឺយើងឈរនៅលើសច្ចធម៌យុត្តិធម៌ពុទ្ធលោកបង្ហាញថាលោកទូលមានយើងឲ្យយើងប្រកាន់យកសិលធម៌សច្ចធម៌និងសិលធម៌វិជ្ជាជីវៈហើយលោកយុរ៉ាន់ត្រៃហ៊ុនសែនគាត់ធ្វើយោបាយមិនប្រកបដោយសិលធម៌វិជ្ជាជីវៈទេគាត់មិនត្រូវតាមធម៌ទាំងអស់គាត់ណាព្រះអង្គគណៈសំសុំកាត់តិចចំណុចណាមួយដែលថាអត់ស្របតាមធម៌សិលធម៌នោះព្រះអង្គជាឧទាហរណ៍គាត់ដឹកនាំទាំងអស់ហ្នឹងវាការដឹកនាំរបស់គាត់វាមានលក្ខណៈជាប្រព័ន្ធហ្នឹងគឺសុទ្ធតែអត់មានធម៌ទាំងអស់ឧទាហរណ៍ថាប្រព័ន្ធឯករាជ្យមួយដែលយើងតែងតែនិយាយពីរឿងតុលាការអញ្ចឹងតើតុលាការហ្នឹងមានធម៌ទេតាមពិតគឺធម៌មិនលំអៀងប៉ុន្តែតុលាការគឺមានធម៌លំអៀងពេញទីលំអៀងព្រោះតែស្រឡាញ់លំអៀងព្រោះតែស្អប់លំអៀងព្រោះតែខ្លាចលំអៀងព្រោះតែសេចក្តីល្ងង់រំលោភបំពានអីជាដើមហ្នឹងបានន័យថាការដឹកនាំរបស់គាត់ទាំង3គឺថានីតិបញ្ញត្តិនីតិប្រតិបត្តិនិងអំណាចតុលាការហ្នឹងវាអត់មានធម៌ទាំងអស់ទេវាសុទ្ធតែធម៌រំលោភគេណាបងដូចជាវាយទៅវាយប្រធានទៅវាយសមាជិករដ្ឋសភានៅក្នុងមុខមន្ត្រីរដ្ឋសភាណាអាហ្នឹងធម៌អីគឺធម៌រំលោភអំពៀនធម៌ហិង្សាសតសតអីបងហើយព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យយើងនិយាយពីរឿងធម៌ធម៌អហិង្សាធម៌រំលោភអំពៀនធម៌គោរពគ្នាធម៌សិទ្ធិមនុស្សប៉ុន្តែលោករដ្ឋមន្ត្រីហ៊ុនសែនដែលនិងមន្ត្រីរបស់គាត់នឹងរួមទាំងមន្ត្រីជាន់ខ្ពស់របស់គាត់ផងនោះគឺថាគណៈគណៈអរគុណច្រើនព្រះអង្គនៅសាយើងអស់ម៉ោងហើយព្រះអង្គអរគុណច្រើនសូមថ្វាយបង្គំលាព្រះអង្គសូមអរគុណសូមថ្វាយបង្គំលាគណៈចម្រើនតអរគុណសូមអរគុណចម្រើនបាទលោកនាងជាទីមន្ត្រីកម្មកររោងចក្រជូលីអេមផេរីលនៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី6សីហាបានប្រមូលផ្ដុំគ្នាបិទផ្លូវមុខរោងចក្រដើម្បីតវ៉ាទាមទាររដ្ឋដំណោះស្រាយក្រោយពេលពួកគេដេកយាមទាំងថ្ងៃទាំងយប់តាំងពីបានដំណឹងថាថការរោងចក្ររោងបានចងកសម្រាប់ខ្លួននៅកំឡុងពេលបោះឆ្នោតកាលពីមួយសប្តាហ៍មុនសហជីពជំរុញឲ្យអាជ្ញាធរពន្យារដំណោះស្រាយជូនកម្មករបាទលោកវ៉េនសមិតរាយការណ៍ព័ត៌មាននេះកម្មកររោងចក្រជូលីអេមផេរីលឲ្យដឹងថាពួកគេនាំគ្នាប្រមូលផ្ដុំបិទផ្លូវតវ៉ាដោយសារចង់ឲ្យអាជ្ញាធរនិងភាគីពាក់ព័ន្ធព្រមទាំងភាគីរោងចក្រចេញមុខរកដំណោះស្រាយឲ្យកម្មករព្រោះការឈរទាមទារនៅមុខរោងចក្រនិងការបណ្ដាក់វេនគ្នាយាមនៅពេលយប់ជាច្រើនថ្ងៃមកនេះមិនទាន់ឃើញភាគីពាក់ព័ន្ធណាចេញមុខរកដំណោះស្រាយឲ្យកម្មករនៅឡើយទេក្រុមកម្មករបានរៀបរាប់ក្រោយបាត់ផ្លូវថាពួកគេចង់ឲ្យអាជ្ញាធរពាក់ព័ន្ធរកដំណោះស្រាយឲ្យបានលឿនព្រោះនៅពេលដែលថៅកែចងកសម្រាប់ខ្លួនរោងចក្រទាំងមូលនៅពេលនេះគ្មាននរណាចេញមុខទទួលខុសត្រូវរឿងប្រាក់ខែកម្មករទេកម្មករអះអាងថាពួកគេដល់ថ្ងៃត្រូវបង់ធនាគារនិងបង់ថ្លៃបន្ទប់ជួលហើយដូច្នេះបើភាគីពាក់ព័ន្ធនៅមិនព្រមដោះស្រាយប្រាក់ឈ្នួលប្រចាំខែនិងប្រាក់អត្ថប្រយោជន៍ឲ្យពួកគេទេនោះត្រូវអនុញ្ញាតឲ្យកម្មករអាចលក់ឡាយឡងសម្ភារៈក្នុងរោងចក្រដើម្បីទូទាត់ប្រាក់ឈ្នួលរបស់ពួកគេកម្មករមកចេះតែមកទៅចេះតែមកអង្គុយមករោងចក្រហ្នឹងទៅហើយតែមិនព្រឹកមិញឯងនាំគ្នាប្រហែលជាតវ៉ាបិទផ្លូវបិទអីហ្នឹងមុនមកអត់ឃើញបិទផ្លូវព្រោះយើងធ្វើធម្មតាពេលយើងតវ៉ាបិទផ្លូវអញ្ចឹងមានគេចុះមកមើលចុះមកអីអញ្ចឹងណារោងចក្រកាត់ដេរសម្លៀកបំពាក់ជូលីអផារីលស្ថិតក្នុងភូមិចំការឥឡឹកសង្កាត់កាកាប់ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញរោងចក្រនេះមានកម្មករសរុបប្រហែល270នាក់មានថៅកែជាជនជាតិកូរ៉េខាងត្បូងហើយរោងចក្រនេះទើបតែបើកដំណើរការបានជិត1ឆ្នាំគឺចាប់ពីថ្ងៃទី1មករាឆ្នាំ2018កម្មករបន្តថាប្រាក់ឈ្នួលខែកក្កដាដែលរោងចក្រជូលីនៅចំពាក់កម្មករគឺចន្លោះពី250ដុល្លារទៅ300ដុល្លារក្នុងមួយអ្នកនិងមិនទាន់មានប័ណ្ណបេឡារបបសន្តិសុខសង្គមឬបសសសម្រាប់កម្មករនៅឡើយទេអាស៊ីសេរីមិនទាន់អាចរកប្រភពពីភាគីរោងចក្រដើម្បីសាកសួរព័ត៌មានបន្ថែមបានទេប៉ុន្តែរដ្ឋបាលរោងចក្រម្នាក់ឈ្មោះឈឹមសុភីបាននិយាយប្រាប់អ្នកសារព័ត៌មានក្នុងស្រុកកាលពីថ្ងៃទី2សីហាថាក្រោយពីថៅកែស្លាប់នឹងដឹងថាអ្នកគ្រប់គ្រងរោងចក្ររត់ចោលរោងចក្រក្រុមរដ្ឋបាលបានសម្រេចប្រគល់ការងារទាំងឡាយឲ្យទៅក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈជាអ្នកដោះស្រាយរួចរាល់ហើយអាស៊ីសេរីមិនអាចសុំការបំភ្លឺពីអ្នកនាំពាក្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកហេងសួរបាននៅឡើយទេនៅថ្ងៃទី6សីហាដោយសារលោកមិនលើកទូរស័ព្ទ
តែកម្មករបានឲ្យដឹងថានៅពេលពួកគាត់ប្រមូលផ្ដុំគ្នាបាត់ផ្លូវនៅម៉ោងប្រហែល11ថ្ងៃត្រង់មន្ត្រីនៃក្រសួងការងារបានមកជួបកម្មករនិងណែនាំពួកគេឲ្យបញ្ឈប់សកម្មភាពបាត់ផ្លូវហើយបានសន្យាថានឹងរកដំណោះស្រាយឲ្យកម្មករប្រធានសហព័ន្ធសហជីពកម្ពុជាហៅកាត់ថាការទូអ្នកស្រីយ៉ាងសុភ័ណ្ឌយល់ថាក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈគួរយកចិត្តទុកដាក់រឿងនេះឲ្យបានប្រញាប់ព្រោះនេះជាបញ្ហាធំរបស់កម្មកររាប់រយនាក់អ្នកស្រីយ៉ាងសុភ័ណ្ឌបន្តថាការព្យាយាមទប់ស្កាត់សកម្មភាពតវ៉ារបស់កម្មករឬការសន្យាឲ្យកម្មករស្ងប់ចិត្តមួយពេលមិនមែនជាជម្រើសល្អសម្រាប់គ្រប់ភាគីទេសហជីពយល់ថាដំណោះស្រាយគឺក្រសួងការងារគួរកោះហៅកម្មករឬតំណាងកម្មករឲ្យចូលរួមស្ដាប់និងស្វែងរកដំណោះស្រាយរួមគ្នាទើបជារឿងល្អបំផុតគាត់ធ្វើកោតកម្មដើម្បីចង់បានដំណោះស្រាយចុះបើគាត់អត់មានបានដំណោះស្រាយផងហើយទៅខាត់គាត់ដើម្បីឲ្យគាត់ប្រឈប់នៅក្នុងការធ្វើកោតកម្មហើយគាត់អសន្យាថានឹងធ្វើការដោះស្រាយជូនគាត់ខ្ញុំគិតថាដូចជាមិនទាន់អាចទទួលយកបានណាដូចវាមិនទាន់ឆ្លើយតបនៅក្នុងតម្រូវការរបស់បងប្អូនកម្មករបញ្ហាដែលកើតមាននេះខ្ញុំគិតថាវាជាបញ្ហាមួយធំព្រោះបងប្អូនកម្មករនោះមិនទាន់នឹងទទួលបានប្រាក់ឈ្នួលរបស់គាត់នៅក្នុងខែ7ទៀតកម្មករប្រមាណថាបើភាគីពាក់ព័ន្ធនៅតែមិនអាចរកដំណោះស្រាយឲ្យពួកគាត់បាននៅមុនថ្ងៃទី10កក្កដាទេកម្មករនឹងនាំគ្នាវិច្មងភួយចានឆ្នាំងទៅដេកតវ៉ានៅមុខរោងចក្រព្រោះពួកគាត់មិនមានលុយបង់ថ្លៃបន្ទប់ជួលនោះទេខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីភិរដ្ឋនីវ៉ាស៊ីនតោនបាទលោកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដល់ខ្ញុំបាទទីនសាការីយ៉ាភិរដ្ឋនីវ៉ាស៊ីនតោនបាទលោកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំឲ្យឃ្លានឃ្លាតឡើយខ្ញុំបាទទីនសាករិយានិងសាករិយសូមអរគុណនិងសូមជម្រាបលា